Oh, it's Pong! สวัสดีบ้านคือខ្ញុំចង់ឲ្យលោកគូរូបខ្ញុំអាចេងរូបរាង 60 ហើយមូលខ្លំដូចជាបបកញ្ញាភពលោកចឹងណាបានអត់អូខេអូខេបាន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 អូខេសូមជួយគួយអឺសូមទោសអាចជួយ អ្ហ៎គួយអាកំពុងតែគោរពស៊ីអារ៉ាចាំបាច់ទៀតហើយស្ទីបដើម្បីបង្កើនអារ៉ាមិនខ្ញុំអប៉ុណ្ណឹងឯងមានអារម្មណ៍ហ្នឹងអាណាមិនធ្វើឲ្យម៉េចបើឲ្យស្ទីបពុនមួយថ្ងៃហ្នឹងម៉េចក៏ធ្វើទៀតហើយអត់ទេបងដូចជានឹងផង ដូចជានឹងផងអត់ទៅបងបាយធ្វើការកាអីដែរខ្ញុំឃើញបាយដើរទៅដល់មកមួយថ្ងៃអីបាទចឹងជិះចុះទៅបាយចង់មើលអីដែរហាងខ្ញុំមានគ្រប់បង ខ្ញុំក្រៃហាងលោកអត់មានណាព្រោះខ្ញុំដើរអស់ចង់ក្រោយគេហាងហើយអូអីធ្វើកំភៃមើលមកកំភ្លេសស្អីក៏មានដែរមែនអីខោអាយបានមុនអញ្ចឹងទុញទៅមើលអញ្ចឹងបាទជឿតោះទៅយកបងមិនមែនទេណា ខ្ញុំឃើញមកដើរទៅដើរមកដើរទៅដើរមកឡើងមួយថ្ងៃយើងខ្ញុំចង់វិលមុខគ្នាបើទីនេះអត់មានរបស់ហើយពេញចិត្តខ្ញុំមានកាត់ត្រឡប់បើឯងអាចកំងបានកំងខ្ញុំយកបើឯងភ្លាមហ្មងគ្មានទេហាងនេះហាងចុងក្រោយដែលខ្ញុំដើរទៅឯបានហ្នឹងអត់មានហ្មងថ្ងៃនេះចង់សប្រាយគេសប្រាយឲ្យអ្នកណាទៅបងមិនដូចសំខាន់មែនមិនមែនទេគឺឆ្កែរបស់ខ្ញុំហើយដល់ហាងហ្នឹងមានអនុស្សាវរីយ៍ទិញសម្រាប់វាផងហ្នឹង ឆ្កែមុខដូចបងអត់ទេដូចជានឹងផងដូចជានឹងផង